អនុញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រមទាំងអស់គ្នាជាទីមេត្រីពាកមីចាញ់មុខសសើរត្រីដាណាចំចំរឿងចេះជួយអ្នកក្រដុលរពាន់ដុល្លារតែដាក់សំណួរសួរអ្នករិទ្ធគុណអ្នកនាងធ្វើបានដោយគាត់ឬអត់យោងតាមគណនី Facebook របស់អ្នកស្រីត្រីដាណាបានសរសេរនិងថតរូបយុវជនម្នាក់ដែលមើលទៅគួរឲ្យអាណិតខ្លាំងណាស់ដោយក្នុងនោះអ្នកស្រីក៏បានសរសេរថា ມັນດឹងថាគាត់កើតអីពិតជាចម្លែកណាស់បងប្អូនជើងកាន់តែធំទៅធំទៅលឺឧប وق គាត់ថាកើតមកភ្លាមធម្មតាដូចគេដូចឯងតែអាយុ6ឆ្នាំគាត់ចាប់ដើមមានสนามហើយក៏ហើមធំឡើងធំឡើងរហូតដល់រៀនចាប់ធ្នាក់ទី12ដើរលេងចងរួយឥឡូវអាយុ27ឆ្នាំហើយ គាត់ចង់វាកាត់ឲ្យជាតែចេះតែគ្មានលទ្ធភាពឥឡូវនាងខ្ញុំបានទៅមើលផ្ទាល់ផ្ដល់ជាអំណោយនឹងថវិកាចំនួន2000ដុល្លារសម្រាប់ព្យាបាលហើយស្អែកនេះពុករបស់គាត់យកមកព្យាបាលនៅភ្នំពេញហើយខ្ញុំបាននិយាយឡើងសាច់លើកទឹកចិត្តគាត់ปรับគាត់ថាគាត់នឹងជាសះស្បើយឡើងវិញគាត់នៅព្រៃក្រីខេត្តកំពង់ឆ្នាំងមិនអាចធ្វើអ្វីបានទេឪពុកក៏គ្មានមុខរបរបានកូនកូនធ្វើការរោងចក្រជួយ ជាស្ដែងក្រោយពីឃើញរូបភាពក៏ដូចជាសាអស់ទាំងនេះហើយបានធ្វើឲ្យនាយពាក្យមីត្រមមិនសោះសើអ្នកស្រីត្រីដាណាមិនបានដោយលោកបានបង្ហោះនឹងសសេសាថាមានអ្នកខ្លះថាគាត់សំដីចង់ល្បីឬប្រម៉ូទអាជីវកម្មគាត់សម្រាប់ខ្ញុំខ្ញុំគិតថាទោះគាត់ចង់ល្បីឬប្រម៉ូទអាជីវកម្មគាត់ឬគាត់ធ្វើដោយបៃដងប៉ុនតែគាត់បាននាំ អើយប្រជាជនដែលខ្វះខានក្រីក្ររងគ្រោះអ្នកជំងឺបានផលប្រយោជន៍ពីគាត់ជាច្រើនអ្នកខ្លះបានរាប់ពាន់ដុល្លារពីគាត់ក៏មានដែរតើអ្នករិះគន់គាត់បានធ្វើអ្វីឲ្យប្រជាជនបានផលប្រយោជន៍ដូចគាត់ឲ្យឬនៅ ក្រៅពីឃើញបែបនេះបានធ្វើឲ្យមហាជនជាច្រើនចូល Like និង Share Comment ប្រពាន់អ្នកឯណោះបបញ្ចេញមតិយល់ស្របចំពោះការលើកឡើងរបស់នេយ្យពេកមីផងដែរហើយមួយចំនួនតូចក៏មិនបានពេញចិត្តចាតើចំពោះប្រិយមិត្តអ្នកគ្នាវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដើមព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹង អ <Universe> ្នកស្រុកម្នាក់ចូលព្រៃដើម្បីចាប់អោសក្នុងរងអោសតបុរាណស្រាប់តែប្រទះឃើញវត្ថុចម្លែកមួយដំបូងគិតថាគ្មានជីវិតតែពេលយកដៃប៉ះស្រាប់តែចាថាតានេះគឺជាអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអគ្នាអ្នកស្រុកម្នាក់គាត់តែងតែដើរចូលក្នុងព្រៃនិងឡើងភ្នំដើម្បីចាប់អោសក្នុងរងអោសតបុរាណថ្ងៃមួយពេលដែលគាត់បានចូលក្នុងព្រៃជ្រៅ គាត់បានប្រទះឃើញវត្ថុចម្លែកមួយដែលមានរាងស្រដៀងនឹងផ្សិននិងដូចមៃអំបៅប៉ុន្តែវត្ថុចម្លែកនោះស្ថិតនៅកន្លែងខ្ពួរដោយសារតែភាពឆ្ងល់គាត់បានសម្ raiz ចិត្តឡើងទៅមើលនិងយកវាមកធ្វើជាអෞសតបុរាណប៉ុន្តែចម្លែកណាស់វត្ថុនោះគឺមានជីវិតនិងធ្វើចលនាភ្លាមៗនៅពេលដែលគាត់យកដៃទៅប៉ះវា វធប់មានជីវិតនេះបានធ្វើឲ្យគាត់កាន់តែឈងលំឡើងទៀតគាត់ក៏បានຖອດវាຕົងរួចយកទៅឲ្យអ្នកជំនាញមើលអ្នកជំនាញបានប្រាប់គាត់ថាវាមិនមែនជារុក្ខជាតិទេប៉ុន្តែវាគឺជាសัตว์ខែដែលភាសាអង់គ្លេសហៅថាມັນហើយជាសัตว์ដែលកម្រណាស់នៅក្នុងឆ្នាំ2017គេបាននាំសัตว์ប្រភេទនេះដាក់ក្នុងសួនសัตว์ហើយក៏មានមនុស្សម្នាជាច្រើន បានចូលទស្សនាសัตว์នេះផងដែរដោយសារតែសัตว์នេះមិនងាយមាននោះទេចាអ្នកភូមិម្នាក់បានឡើងរកអស់ក៏ដូចជាអុសតបុរាណនៅលើភ្នំក៏ប្រទេសខេរបស់ចម្លែកមួយនេះដោយនៅក្នុងចិត្តគាត់បានគិតថាប្រហែលជាផ្សတ်ឬមួយក៏ជារបស់អអ្វីម្យ៉ាងដែលមើលទៅដូចជាមេអំបើកមិនទេប៉ុន្តែវាមិនមែននោះទេសัตว์មួយប្រភេទនេះគេហៅថាសัตว์ខែ ជាប្រភេទសัตว์កម្រហើយក៏មិនងាយមាននៅប្រទេសជាច្រើនផងដែរពិតជាផ្លែកខ្លាំងមែនតើចាតើបងប្អូនយក lien ណាដែរសូមចូលបាញ់ចាញ់មតិមនៈមួយចាហើយតេត້ອງនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានពលរដ្ឋថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា